ព្រះបរមសាស្តាការទ្រង់គង់នៅក្នុងវត្តចេតបុណ្យទ្រង់ប្រោតភិក្ខុនៅមានសេចក្តីព្យាយាមធូរថយម្នាក់ត្រាបឋមទេសនានេះមានពាក្យផ្ដើមថាអសង្ឃសេទេវៈពុរិសោដូច្នេះជាដើមមានរឿងសង្ខេបថាព្រះបរមសាស្តាទ្រង់ត្រាស់សួរភិក្ខុនោះថាមនីភិក្ខុពិតដែរពិតឬដែលថាអ្នកជាបកគោមានសេចក្តីព្យាយាមធូរថយនោះណាអញ្ចឹងមិនមានការព្យាយាមប្រព្រឹត្តធម៌ណាខ្ញុំអញ្ចឹងក៏ព្រះបរមសាស្តាជ្រាបអញ្ចឹងទៅក៏បងសួរពិតមែនឬដែរភិក្ខុឯងជាអ្នកដែលប្រព្រឹត្តធូរថយហ្នឹងការភិក្ខុនោះទទួលសារភាពថាបករណាព្រះអង្គទើបត្រាស់ថាមនីភិក្ខុអ្នកបួសក្នុងសាសនាដែលនាំសត្វចេញចាក់ទុកបានបែបនេះហើយហើយដូចម្តេចទើបធូរថយក្នុងសេចក្តីព្យាយាមក្នុងការមុតបណ្ឌិតទាំងឡាយសំបីសាបសូនចារីសម្បត្តិក៏នៅតែតាំងនៅក្នុងសេចក្តីព្យាយាមរបស់ខ្លួនត្រឡប់ធ្វើយោះដែលសាបសូននោះឲ្យកើតឡើងវិញហើយទ្រង់លើករឿងក្នុងអតីតមកសាតកៈដោយតទៅនេះថាក្នុងអតីតកាលការប្របាទព្រហ្មទត្តសោយរាជសម្បត្តិនៅក្នុងនគរព្រានសីព្រះបរមពោធិសត្វបដិសន្ធិនៅក្នុងគរនៃព្រះអគ្គមហេសីរបស់ព្រះជាក្នុងថ្ងៃថ្វាយពនាមព្រញាទាំងឡាយបានថ្វាយពនាមថាសៃលវកៈសៃលវៈកុមារលោកមានបច្ចុប្បន្ន16វស្សាទ្រង់សិក្សាសិល្បៈចេះសັບគ្រប់ក្រោយមកវររាជបិតាសោយទីវង្គតក៏គ្រប់គ្រងរាជសម្បត្តិចំនួនបានទទួលពនាមថាមហាសៃលវៈរាជណាទ្រង់ប្រព្រឹត្តធម៌ទ្រង់ជាព្រះធម្មរាជាព្រះអង្គបញ្ជាឲ្យសាងរោងទៀន6កន្លែងគឺ4កន្លែងត្រង់ខ្លងទ្វារនគរទាំង4ណាទាំង4ទិស1កន្លែងទាំង4ទិសខ្លងទ្វារនគរទាំង4ទិស1កន្លែងកណ្ដាលនគរ1កន្លែងក្បែរខ្លងទ្វារព្រះរាជវាំងទ្រង់ឲ្យទានដល់ជនណាថានិងអ្នកដំណើរជាដើមទ្រង់រសាសិល5សមាទានឧបោសថសិលទ្រង់សម្បូរដោយខន្តីមេត្តានិងករុណាទ្រង់ញ៉ាំងសពសត្វឲ្យរីករាយដូចញ៉ាំងព្រះចៅរស់ដែលគង់លើព្រះអរូផ្លូវឲ្យរីករាយដូច្នោះទ្រង់គ្រប់គ្រងរាជដោយធម៌ហ្នឹងហ្នឹងគឺណាព្រះអង្គហ្នឹងគឺបានគ្រងរាជមកបាននាមថាមហាសិលវរាជសិលវរាជណាគឺថាព្រះជានឹងមានសិលខ្លាំងខ្លាណាស់ហើយធ្វើទានទៀតតែបកគោមានសិលហើយគឺថាធ្វើទានហើយណាកសាងរោងទាន6កន្លែងមើលឲ្យដល់ជនណាថាអ្នកធ្វើដំណើរជាដើមហើយព្រះអង្គរក្សាសិល5សិលឧបោសថសិលមិនត្រឹមតែប៉ុណ្្នឹងទេព្រះអង្គមានខន្តីមានមេត្តាមានករុណាទៀតណាអញ្ចឹងតែល្អហ្នឹងមានសែមានសម្រាប់សត្វត្រូវអីមានសម្រាប់អីគេទេអត់ទេណាខ្ញុំហ្នឹងងាយរោទេដែលបុគ្គលដែលគ្រប់គ្រងអត់សម្រាប់គេមានងាយរោទេខ្ញុំអត់ងាយទេណានេះព្រះអង្គមានសែ5អត់សម្រាប់សត្វអត់សម្រាប់មនុស្សទេហើយមិនត្រឹមតែសែ5ទេគឺថាបងសុទ្ធសែទៀតមានមេត្តាករុណាខន្តីមានអាមាត្យរបស់ព្រះរាជាម្នាក់ប្រពិតល្មើសក្នុងអគ្គមហេសីចូលទៅក្នុងខេត្តព្រះរាជឋានខាងក្រោយមកកម្មនោះក៏ប្រកាសអាមាត្យទាំងឡាយក៏នាំគ្នាក្រាបទូលឲ្យទ្រង់ជ្រាបហ្នឹងអាមាត្យម្នាក់ហ្នឹងទៅប្រពិតល្មើសក្នុងអគ្គមហេសីរបស់ព្រះរាជាណាខ្ញុំហ្នឹងហើយចឹងទៅរឿងហ្នឹងក៏ល្បីទៅដល់អាមាត្យទាំងឡាយអាមាត្យទាំងឡាយក៏ក្រាបទូលរឿងរ៉ាវហ្នឹងដល់ព្រះអង្គទៅព្រះបរមពុទ្ធសាសនាទ្រង់ក្លំចាំមើក៏ទ្រង់ជៀបយ៉ាងប្រចាក់ដោយព្រះអង្គឯងព្រះអង្គអត់ទាន់ជឿទេខ្ញុំចាំមើច្បាស់តាគិមហេសីយើងនោះអាចពិតជាប្រពិតអនាចារជាមួយនឹងអាមាត្យនឹងមែនទេជឹងក៏ឃើញតែមែនប្រពិតជាមួយនឹងអាមាត្យនឹងមែនទើបបញ្ជាឲ្យអាមាត្យនោះចូលទៅគាល់ឲ្យត្រាស់បណ្ដឹងថាណែមនុស្សអន្តពាលអ្នកធ្វើកម្មមិនសមគួរឡើយអ្នកមិនគួរនៅក្នុងដែនរបស់យើងទេចូលនាំយកមាសប្រាក់កូននិងប្រពន្ធទៅកាន់ទីដែលតៃចរនេះព្រះអង្គបណ្ដេញអាមាត្យនឹងចេញទៅព្រោះបើទូជាមួយនឹងអគ្គមហេសីព្រះអង្គអាមាត្យនោះ
ពពុតមហារាជបានឮថាព្រះបាទកោសលលើកទ័ពមកមានបំណងនឹងដើមពីសម្បត្តិនៅក្នុងនគរព្រះនិស័យសូមព្រះអង្គព្រះជាទីនព្រះបរមរាជានុញ្ញាតឲ្យពួកទូបង្គំទាំងឡាយលើកងទ័ពទៅចាប់ព្រះបាទកោសលរាជកុំឲ្យរុករៀនចូលមកក្នុងរាជសីមារបស់ព្រះអង្គបានណាមាត្យសូមទៅចាប់មកមិនទៅសម្លាប់ណា ព្រះបាទពេលរៀនសីទ្រង់ខតថាណែអ្នកទាំងឡាយយើងមិនត្រូវការឲ្យអ្នកតីលំបាកព្រោះយើងឡើយការបាបព្រះបាទកោសលចង់បានរាជសម្បត្តិក៏សូមឲ្យទ្រង់យើងមកគ្រប់គ្រងចោះអ្នកទាំងឡាយកុំតទល់ឡើយសម្ងាយគេថាមនុស្សបញ្ចប់ហ្នឹងព្រះបាទកោសលលើកពលមកកន្លងផុតរាជសីមាចូលមកកាន់ជនបទកណ្ដាលពួកអាមាត្យពួកមហាមាត្យដ៏ក្លៀវក្លាក៏នាំគ្នាចូលគាល់ព្រះរាជាក្រាបទូលដូច្នោះម្ដងទៀតព្រះរាជាទ្រង់ហាមខត់ទៀត ព្រះបាទកោសលលើកទ័ពមកបោះជំរំខាងក្រៅនគរហើយទ្រង់បញ្ជូនព្រះរាជសាសទៅថ្វាយព្រះបាទសិលវៈមហារាជថាព្រមលើករាជសម្បត្តិឲ្យឬក៏ធ្វើចម្បាំងព្រះបាទសិលវៈមហារាជទ្រង់បញ្ជូនព្រះរាជសាសតបទៅថាយើងមិនច្បាំងនឹងអ្នកទេមកគ្រប់គ្រងរាជសម្បត្តិចោលណាមកគ្រប់គ្រងរាជសម្បត្តិចោលបកគលឲ្យមកណា ព្រះអាមាត្យព្រមព្រៀងគ្នាចូលគាល់ព្រះរាជាម្ដងទៀតក្រាបទូលថាបបិទ្ធព្រះសម្មតិទេពួកទូបង្គំនឹងមិនព្រមឲ្យព្រះបាទកោសលចូលក្រុងបានឡើយនឹងព្រមព្រៀងគ្នាចាប់ខាងក្រៅនគរនោះឯងព្រះរាជាក៏ទ្រង់ត្រាស់ហាមឃាត់ម្ដងទៀតបញ្ជាឲ្យបើកទ្វារក្រុងគ្រប់ទិសហើយទ្រង់គង់លើព្រះរាជបល្ល័ង្កក្នុងព្រះរាជវាំងមួយអន្លើដោយអាមាត្យមួយពាន់នាក់ ព្រះបាទកោសលស្ដេចចូលកាន់នគរព្រះនិស័យមួយអន្លើដោយពលនឹងពាហនៈដែលច្រើនមិនបានទាត់ខុយសត្រូវតបតសម្បីតែម្នាក់ស្ដេចចូលកាន់ទ្វារព្រះរាជវាំងហែហោមនៃពួកអាមាត្យស្ដេចឡើងកាន់សាលាវិនិច្ឆ័យដែលតែងតែតាំងឡើងក្នុងព្រះរាជវាំងដែលមានទ្វារបើកទុកឲ្យទុកបញ្ជាឲ្យចាប់ព្រះបាទសិលវៈមហារាជអ្នកប្រជាកំហុសដែលគង់នៅលើទីនោះមួយអន្លើដែលអាមាត្យមួយពាន់អ្នកនោះថា ពួកអ្នកចូលទៅចាប់ព្រះរាជានេះនឹងអាមាត្យចងស្លាប់សេកចងក្រពត់ដៃទៅក្រោយហើយមមហើយនាំទៅកាន់ព្រៃខ្មោចជីកណ្ដៅឲ្យជ្រៅត្រឹមកយកមនុស្សទាំងនេះកប់ក្នុងដណ្ដៅនោះត្រឹមកលុបដីកុំឲ្យលើកដៃឡើងបានពេលយប់ហ្វូងយកចោតនាំគ្នាមកហើយនឹងនាំគ្នាធ្វើកិច្ចឲ្យគួរធ្វើចំពោះមនុស្សទាំងនេះណាខុសខៅអត់ញោមណាគេឲ្យរាជឲ្យហ្នឹងយកទៅគេសម្លាប់ជីកណ្ដៅសម្លាប់គេទៀតណា ខោខៅមនុស្សណាបែរអំណាចញោមគេបកលរីមិនសម្លាប់ណាបើគេសម្លាប់សម្លាប់បានណាព្រះអង្គនគរធំហើយមានអ្នកក្លាហានច្រើនណាតែអត់ទេអញ្ចឹងគេថាមនុស្សខូចហ្នឹងកុំចេះតែនេះតែខូចខូចអញ្ចឹងញោមអត់ស្គាល់គុណអត់ដឹងគុណឯងខូចទេណាជីកណ្ដៅគេកប់គេហើយឲ្យឆ្កែទៅចោកមកស៊ីទៀតហ្នឹងណាពួកមនុស្សទាំងឡាយស្ដាប់ ចៅរាជអាជ្ញាហើយក៏នាំគ្នាចាប់ព្រះរាជានឹងពួកអាមាត្យចងកពត់ដៃមកក្រោយយ៉ាងណែនខ្ញុំចេញទៅកាន់ព្រៃសមរសានចាប់បានមែនណាញោមក្នុងការនោះព្រះបាទសិលវៈមហារាជក៏ទ្រង់មិនចងអាឃាតចំពោះចៅរាជសំបីតែបន្តិចមានមេត្តាតែប៉ុណ្្នឹងបងខ្លាំងណាយើងក៏គេចេញតិចនឹងមោមម៉ៅបាត់ទៅហើយត្រឹមមកគេតណ្ដើមរាជហើយគេចងស្លាប់សេកយកទៅកប់ចោលទៀតនឹងដឹងខឹងគេ ប៉ុន្តែទេនឹងប្រតិកផ្ដាសាប៉ុណ្ណាយាហៀងអាត្មាអីហ្នឹងនឹងផ្ដាច់ផ្ដាសាងប់ហើយមែនទេជាងការប្រទោសយើងនឹងវាខ្សោយវាមិនដល់កំពូលទេហើយអាមាត្យទាំងនោះដែលត្រូវចាប់ចងក៏មិនមានសម្បីតែម្នាក់ដែលអាចទម្លាយព្រះតម្រាស់នៃព្រះរាជារបស់ខ្លួនអាមាត្យហ្នឹងក៏មិនអាចប្រឆាំងជាមួយនឹងព្រះរាជាដែរណាចាប់បានទាំងអស់ក៏ព្រះអង្គមេនអាមាត្យ បានឮថាបរិស័ទរបស់ព្រះបាទសិលវៈមហារាជនោះមានវិន័យល្អយ៉ាងនេះគេនោះរាជបរិស័ទរបស់ចៅរាជនោះនាំព្រះបាទសិលវៈមហារាជមួយលើដែលអាមាត្យទៅព្រៃខ្មោចហើយក៏នាំគ្នាជីកដៅត្រឹមកចាប់ព្រះបាទសិលវៈមហារាជកប់ត្រង់កណ្ដាលចាប់ពួកអាមាត្យដសេះកប់ក្នុងដណ្ដៅសងខាងលុបដីសង្កត់យ៉ាងណែនហើយទើបនាំគ្នាត្រឡប់មកវិញ ព្រះបាទសិលវៈមហារាជទ្រង់ប្រទានឱវាទដល់ពួកអាមាត្យថាណែអ្នកដ៏ចម្រើនទាំងឡាយអ្នកទាំងឡាយគ្រប់គ្នាចូលចម្រើនមេត្តាចិត្តតែម្យ៉ាងចោះកុំញ៉ាំងសេចក្តីក្រោធឲ្យកើតឡើងចំពោះចោលរាជឡើយណែអូខ្លាំងណាស់ណែ
Slide và này phụ nó số mình mố từ đi thiền bồ nhiệt tây năng hào tổ sơ kê ta hào tổ nhiệt tổ khai pa ta chân đề tổ khai pa ya pa ta chân đề pa ya sao khai pa ta chân đề sao khai hào tổ sa pe pe pa nít nào số mình mố từ đi.